មសួរ បាទបាទ អញ្ចឹងបងប្រុសគាត់មកព្យាបាលជំងឺរូបដូបាទដល់ផ្ទះខ្ញុំបាទអញ្ចឹងបងជួយបញ្ជាក់ថាបងមកពីតំបន់ណាដែរ អឺខ្ញុំរាល់ថ្ងៃនៅភ្នំពេញហ្មងនៅភ្នំពេញបែប៉ុន្តែស្រុកកណ្ដាលនៅព្រៃវែង ទៅវិញ ព្រៃវែងបាទឥឡូវហ្នឹងក៏សម្រាប់ថានាំប្រពន្ធមកព្យាបាលលោកគ្រូដល់ផ្ទះអញ្ចឹងណា អឺបងតាមដាន page ខ្ញុំរយៈពេលប្រហែលជាប៉ុន្មានខែហើយ អូមើលនិយាយតាមដានយូរ តាមដានយូរហើយ បាទបាទជានេះតាំងពីខ្ញុំចុចសួរវាយមកចូលល្បាក់ចិត្តមួយឆ្នាំហ្នឹងបងណា អត់ទេអត់ទេប្រហែលជា អត់ដល់ទេ ទូង5ខែ ហ្នឹងហើយប៉ុន្តែខ្ញុំតាមដានពីនោះមករហូត បាទ បានសម្រេចថាសួរលោកគ្រូថានៅម្ដុំណាអីចឹងចង់ព្យាបាលអញ្ចឹង ហើយមានមានទំនុកចិត្តថាខ្ញុំព្យាបាលជាទេរយៈពេលប្រហែលខែដែលតាមដាន page ខ្ញុំនេះ នេះមកដល់ផ្ទះលោកគ្រូមានទំនុកចិត្ត100% បាទ ថានឹងជាអញ្ចឹង បាទអញ្ចឹងសម្រាប់បងប្អូនដែលតែងតែតាមដាន page សម្រាប់ខ្មែរលោកគ្រូស្ពីយ៉ាវបាទកុំមានការព្រួយបារម្ភអីមកព្យាបាលដល់ផ្ទះខ្ញុំទទួលការហូបចុកកន្លែងស្នាក់នៅជាចាំជូនលុយខ្ញុំណាហើយជាខ្ញុំធានាជូនឲ្យបង3ឆ្នាំបន្ទាប់ទៀតបើកើតវិញក្រុម3ឆ្នាំខ្ញុំព្យាបាលយកលុយទេអញ្ចឹងខ្ញុំមានប៉ុណ្្នឹងហើយបងប្អូនចាំតាមដានវីដេអូបន្ទាប់បាទសូមអរគុណ បាទបាទ។